សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាឈ្មោះដើមផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាហើយនេះ Channel លោកខ្ញុំមនរមប្រិយមិត្តបញ្ជូនជាមួយនឹងព័ត៌មានថ្មីកដៅកដៅតទៅទៅនឹងអ្នកនាងអប់សុគន្ធកញ្ញាចា៎លោកអ្នកពិតជាបានដឹងមកហើយថាកាលពីប្រហែលថ្ងៃនេះមានថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019គឺអ្នកនាងអប់សុគន្ធកញ្ញាមានសារបង្ហោះលើបណ្ដាញសង្គម Facebook មួយថាអ្នកនាងបានសម្រាលកូនហើយគឺទទួលបានកូនប្រុសប៉ុន្តែមិនទាន់មានព័ត៌មានច្បាស់ការបញ្ជាក់ឃើញអ្នកនាងបញ្ចេញនៅរូបថតរបស់កូនអ្នកនាងឲ្យគេបានឃើញនោះទេតែពេលនេះគឺច្បាស់ការហើយចា៎អត្តបទព័ត៌មាននៅពេលនេះមានចំណងជើងថាអបអសាទរច្បាស់ការហើយអ្នកនាងអបសគុណកញ្ញាបានសម្រាលបានកូនប្រុសនៅមន្ទីរពេទ្យបំរុងរេតទីក្រុងបាងកកដោយសុវត្ថិភាពទាំងម្ដាយទាំងកូនកូនប្រុសរបស់អ្នកនាងមានឈ្មោះថាដើម្បីដឹងកាន់តែច្បាស់តើកូនប្រុសរបស់អ្នកនាងមានឈ្មោះអ្វីហើយសូមប្រិយមិត្តតាមអានជាមួយខ្ញុំទាំងអស់គ្នាក្នុងព័ត៌មាននេះឲ្យតែលម្អិតតែមុនតែព័ត៌មានកាន់តែលម្អិតនោះសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផង Subscribe រួចហើយសូមកុំភ្លេចចុចសញ្ញាកណ្ដាលដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបងអស់ផងដែរពី Channel យើងខ្ញុំប្រិយមិត្តជាពិតជាបានជ្រាបមកហើយថាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមីអ្នកនាងអប់សគុណកញ្ញានិងលោកអឹងសុកលីប្អូនប្រុសម្ចាស់ផលិតកម្មហងមីបានរៀបអពាហ៍ពិពាហ៍កាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019ហើយក៏មានភ្ញៀវកិត្តិយសជាច្រើនបានចូលរួមជាពិសេសតារាចម្រៀងល្បីៗក្នុងប្រទេសកម្ពុជាថែមទាំងថ្នាក់ដឹកនាំជាច្រើនរូបផងដែរដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីរៀបអពាហ៍ពិពាហ៍យ៉ាងអធិកអធមតែម្ដងហើយយ៉ាងណាពីកាលពីរសៀលថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019អ្នកនាងអប់សុគន្ធកញ្ញាសម្រាលបានកូនប្រុសមួយរូបនៅមន្ទីរពេទ្យបំរុងរ៉េតនៅទីក្រុងបាងកកកូនប្រុសរបស់អ្នកនាងអប់សុគន្ធកញ្ញានិងស្វាមីអឹងសុកលីមានឈ្មោះថាអឹងឆូលីចា៎មានឈ្មោះស្ដៀងនឹងប៉ាប៉ាជាមួយនឹងដំណឹងដ៏រីករាយនេះដែរលោកមកបញ្ជ្រិតក៏បានបង្ហោះសារទៅកាន់អ្នកនាងអប់សុគន្ធកញ្ញាថាអបអរសាទរក្មួយប្រុសឆូលីអឹងកូនប្រុសរបស់អ្នកនាងអប់សុគន្ធកញ្ញានិងអាហាអឹងសុកលីចា៎បានប្រសូតជាស្ថាពរហើយព្រមទាំងមានសុវត្ថិភាពទាំងម្ដាយនិងកូននៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019ខែចា៎វេលាម៉ោង1កន្លះថ្ងៃត្រង់ចា៎នេះគឺជាសារអបអរសាទរពីលោកណបបញ្ញរិទ្ធចា៎សូមបញ្ជាក់ផងដែរថាពេលនេះច្បាស់ការហើយគឺអ្នកនាងអប់សុគន្ធកញ្ញាបានប្រសូតបានកូនប្រុសមួយរូបឈ្មោះអឹងឆូលីនៅឯប្រទេសចាមន្ទីរពេទ្យដល់3ឈ្មោះនៅឯប្រទេសថៃចាចាដូច្នេះអត្តបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់អ្នកនាងអប់សុគន្ធកញ្ញាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំតកតងទៅនឹងព័ត៌មានប្រចាំថ្ងៃក៏ដូចជារឿងរ៉ាវផ្សេងផ្សេងនៅក្នុងសង្គមនោះសូមជួយចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា